ខ្ញុំមានងាយត្រូវតើអាចប្រាប់ខ្ញុំបានទេវិធីដែលកែដំឬពីខុសខ្លាចមកជាត្រូវឲ្យយើងទាំងពីរស្រួលចិត្តពេលនេះអ្នកថាខ្ញុំខំហើយអ្នកធ្វើអ្វីក៏ត្រូវ